ដរាជជំនឿពេជ្រសភាថាត់នៅក្នុងការតាមដានជំងឺចាស់ដែលញោមញីអស់ជាច្រើនឆ្នាំដរាជជំនឿអ្នកនាងពេជ្រសភាបានទៅកាន់មន្តីពេទ្យដើម្បីពិនិត្យនឹងតាមដានอาการជំងឺរបស់អ្នកនាងដែលបានញោមញីអស់ជាច្រើនឆ្នាំមកនេះក្នុងពេលដែលដរាជរុត់នេះហាក់មិនបានសម្ដែងអារម្មណ៍ប្រួយបារម្ភច րան ឡើយក្រោយបានពិនិត្យពីក្រុមគ្រូពេទ្យនៅមន្តីពេទ្យឯកជនមួយក្នុងរាជធានីភ្នំពេញ នៅថ្ងៃនេះពេទ្យសភាបានបង្ហាញរូបភាពក្រ ாய் ការពិនិត្យសុខភាពនៅទីពេទ្យ81ដោយអមជាមួយនឹងសាថាខ្ញុំមិនអីទេមួយមុខខ្ញុំឃើញខ្ញុំស្របចិត្តទេត្រូវចាំមនុស្សអាចរើសកើតបានតែมันអាចរើសថ្ងៃស្លាប់បានទេព្រោះមើលมันដឹងខ្ញុំរឹងមាំណាស់ តាមរិះការសាដល់បានបង្ហោះនេះធ្វើឲ្យមហាជួនជាពិសេសបណ្ដាអ្នកគមត្របាននាំគ្នាសម្ដាយការប្រូចបារាំយ៉ាងខ្លាំងក្នុងពេលដែលមិត្តភ័ក្ដិក្នុងសิลปៈមួយចំនួនបានលឹកទឹកចិត្តឲ្យនាងរើសងំតស៊ូនិងថែរក្សាសុខភាពឲ្យបានល្អ ទោះជាយ៉ាងណាបាតុប okay. ិជាពេទ្យសភាមិនបានបញ្ជាក់ថានាងកំពុងមានជំងឺអ្វីក៏ដោយក៏តែចំណិតនេះហ្វេសប៊ុកមួយបានធ្វើការខមមិននៅពីក្រោមរូបភាពដែរនាងបានបង្ហោះឲ្យបញ្ជាក់ប្រាមហាជនថាតារារូបនេះមានជំងឺឈាមសឬឈាមក្រហមគណៈពេទ្យដែលជំងឺនេះបានยอมយីរូបនាងអស់រយៈពេលជាច្រើនឆ្នាំមកហើយជាការកាត់សំគាល់កន្លងមកពេទ្យសភាធរពបានសារភាពថានាងកំពុងផ្ទុកជំងឺឈាមស ជាチームក្រហមបិទប្រកាសមិនហើយជំងឺនេះបានផ្ទុកនៅក្នុងខ្លួននាងអរិយាពេលប្រមាណ10ឆ្នាំមកហើយក៏តើកន្លងមកនាងមន្តាបើកបង្ហាញឲ្យមហាជនដឹងនោះឡើយគេបានចាំបានថាការពីកន្លងឆ្នាំ2015អ្នកនាងពេទ្យពិសេសត្រូវបានឌូសសន្លប់ហើយត្រូវបានក្រុមគ្រូសាស្ត្រដកយកទៅព្យាបាលនៅមន្ទីរពេទ្យ8បន្ទាប់ពីនាងបានដើលំហែកំសាន្តជាលក្ខណៈគ្រូសាស្ត្រនៅឯខេត្តព្រះសីហនុដោយអាការៈក្តៅខ្លាំងព្រមជាមួយនឹងស្ថានភាពទន់ខ្សោយ ការគ្រិញនោះបេស្ភីបានធ្លាប់ប្រាប់បណ្ដាញសារព័ត៌មាននៅក្នុងស្រុកថានឹងមានជំងឺឈាមសស៊ីឈាមក្រហមនិងខ្សោយបេះដូងហើយខាងគ្រូពេទ្យបានបញ្ជាក់ប្រាប់នាងថាសសាយបេះដូងតូចតាចរបស់នាងខ្សោយគឺត្រូវចាំបាច់ព្យាបាលឲ្យកាន់តែឆាប់ហើយនៅក្នុងនោះពេទ្យប្រាប់ថាបើសិនជាឈាមក្រហមខ្ញុំធ្លាក់ចុះនៅសល់3ទៅ4គឺអាចប្រឈមឲ្យកាន់បេះដូងផងដែរ ក្រៅប្រទេសនៅជំងឺខាងលើកន្លែងមកពេទ្យសភាក៏ធ្លាប់បដហាញពីគម្រោងនៅក្នុងការជិញទឹកជាបាននៅក្រៅប្រទេសផងដែរដើម្បីបន្តឈាមឲ្យបានលឿនតាមពេលវេលានិងសុខភាពរបស់នាងច័ន្ទស្ដែងយានាក្រៅពីពេទ្យសភាបានបង្រហាញពីស្ថានភាពរបស់នាងនៅពេលនេះមហាជនពិសេសអ្នកមន្ត្រីនាក់ត្រួតត្រារបស់នាងជាច្រើននរណាម្នាក់ចូលជួនពើឲ្យនាងឆាប់មានសុខភាពរមមពុះពឿនៅក្នុងការតុបនិងជំងឺដែលនាងជួបប្រទះនាពេលបច្ចុប្បន្ននេះ ជពូអត្ថបទព័ត៌មាននេះខ្ញុំបានសម្បជាតបនេះជប់គ្នានៅវីដេអូក្រកៗទៀតសូមអរគុណសូមគោរពលា